សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកូនស្រីតែម្នាក់គត់របស់លោកឈិនឡុងប្រកាសរៀបការជាមួយមិត្តស្រីភេទដូចគ្នាយោងតាមគណនី Instagram កូនស្រីរបស់លោក Jackie Chan ហៅឈិនឡុងបានបង្ហោះនៅថ្ងៃច័ន្ទនេះម្សិលមិញបានឲ្យដឹងថាកូនស្រីរបស់លោកបានប្រកាសរៀបការជាមួយមិត្តស្រីរបស់ខ្លួនជនជាតិកាណាដាដែលមានវ័យ31ឆ្នាំហើយគូស្នេហ៍ស្រីស្រឡាញ់ស្រីមួយគូនេះបានចែករំលែករូបភាពនាងអេតាអេនជីដែលមានវ័យ19ឆ្នាំទៅលើបណ្ដាញសង្គម Instagram ជាមួយនឹងនាងអានឌីអូតុមមិត្តស្រីរបស់នាងព្រមទាំងសម្បត្តិអេតាស៊ីវិលដែលចុះនៅថ្ងៃទី8ខែវិច្ឆិកាផងប្រព័ន្ធផ្សព្វផ្សាយមួយបានរាយការណ៍ថាគូស្នេហ៍មួយគូនេះបានចុះលិខិតអាពាហ៍ពិពាហ៍របស់ពួកគេនៅក្នុងប្រទេសកាណាដាហើយឥឡូវនេះពួកគេទាំងពីរកំពុងនៅទីក្រុងហុងកុងប្រទេសចិនជាទឹកដីកំណើតរបស់នាងអែនជីគេហទំព័ររបស់ប្រទេសចិនបានចុះផ្សាយយ៉ាងប្រុងប្រៀតអបអរសាទរដំណឹងមួយនេះនាងអែនជីនិងមិត្តស្រីចាប់ផ្ដើមណាត់ជួបគ្នានៅចុងឆ្នាំ2017បន្ទាប់មកនាងអែនជីក៏បានរត់ទៅប្រទេសកាណាដាក្នុងខែមេសាកន្លងទៅអ្នកទាំងពីរបានប្រកាសតាមបណ្ដាញសង្គម YouTube សូមអង្វរឲ្យសាធារណជនជួយព្រោះពួកគេមិនមានផ្ទះស្នាក់នៅជាជនអនាថាពេលនោះម្ដាយនាងអែនជីបានប្រាប់តាមបណ្ដាញសារព័ត៌មានមួយមានឈ្មោះថា Coconut ថាអ្នកទាំងពីរគួរតែទៅរកការងារធ្វើហើយកំពឹងផ្អែកលើគេឈ្មោះឪពុកលោកឈិនឡុងដើម្បីទទួលប្រាក់អីគូបញ្ជាក់ថាកាលពីឆ្នាំ2015លោកឈិនឡុងបានទទួលភាពអាម៉ាស់និងរន្ធត់ចិត្តម្ដងរួចមកហើយដោយសារតែកូនប្រុសច្បងម្នាក់របស់លោកមានឈ្មោះថាចៃស៊ីចាន់ត្រូវជាប់ពន្ធនាគាររយៈពេល6ខែពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនចាពួកគេទាំងពីរនាក់គឺជាគូស្នេហ៍នឹងគ្នាហើយក៏បានចុះអេតាស៊ីវិលជាមួយគ្នារួចផងដែរដោយកូនស្រីរបស់លោកឈិនឡុងមានឈ្មោះថាអែនជីមានអាយុទៅតែ19ឆ្នាំប៉ុណ្ណោះហើយនឹងគូស្នេហ៍របស់នាងជាជនជាតិកាណាដាមានអាយុ31ឆ្នាំទៅហើយក្រោយពីឃើញរូបភាពអស់ទាំងនេះក៏ដូចជាព័ត៌មាននេះមានមហាជនជាច្រើនបានរិះគន់ទៅដល់កូនស្រីលោកឈិនឡុងមិនគួរបំបាក់មុខឪពុកដោយការធ្វើបែបនេះនោះទេប៉ុន្តែធ្វើយ៉ាងម៉េចបើធម្មជាតិកំណត់មកបែបនេះគឺមានចិត្តមាននិស័យជាមួយនឹងមនុស្សភេទដូចគ្នាអញ្ចឹងទៅហើយយើងដឹងហើយថាលោកឈិនឡុងគឺជាកំពូលតារាមួយរូបរបស់ប្រទេសចិនដែលគាត់សម្ដែងនៅក្នុងរឿងនីមួយៗសុទ្ធសឹងតែល្អមើលទាំងអស់គ្រប់ឈុតឆាករបស់លោកវ័យតប់លោតផ្លោះគឺពិតជាសមមែនទែនមានអ្នកគាំទ្រក៏ដូចជាមានអ្នកស្គាល់លោកសឹងតែទូទាំងពិភពលោកតែម្ដងហើយកាលពីឆ្នាំ2015កន្លងទៅគាត់បានទទួលរងការអាម៉ាស់រួចម្ដងទៅហើយគឺដោយសារតែកូនប្រុសច្បងម្នាក់របស់គាត់មានឈ្មោះថាចៃស៊ីចាន់បានជាប់ពន្ធនាគារចំនួន6ខែចាគឺដោយសារតែពាក់ព័ន្ធជាមួយនឹងបញ្ហាគ្រឿងញៀនតែពេលនេះគាត់ត្រូវរងការអាម៉ាស់ម្ដងទៀតដោយកូនស្រីរបស់គាត់ទៅរៀបការជាមួយនឹងមនុស្សស្រីភេទដូចគ្នាបែបនេះចា៎ហើយតកតងនឹងអត្តបទនេះក៏សូមបញ្ចប់ទៅត្រឹមនេះផងដែរបងប្អូនក៏សូមអធិស្ឋានចំពោះសម្លេងផងពីព្រោះថាមានជំងឺផ្ដាសាយដូច្នេះហើយសម្លេងមានបញ្ហាចា៎អរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា